បានលពូម្ដងដូចនេះគឺវាល្អណាស់ទៅហើយខ្ញុំចង់ជម្រាបលពូថាខ្ញុំចង់សុំអូនរៀមឲ្យទៅនៅជាមួយខ្ញុំវិញព្រោះអីនៅទីនេះនាងអបសុកណាស់ហើយខ្ញុំមិនដឹងថាលោកពូបានជ្រាបឬក៏អត់នោះទេហើយឪពុករបស់ខ្ញុំបានចូលស្ដីដណ្ដឹងរៀមឲ្យខ្ញុំតាំងពីនៅលើកោះឯណោះពេលនេះខ្ញុំចង់រៀបការជាមួយនាងដើម្បីឲ្យការចាក់ចែងរបស់នាងសមហេតុសមផលយើងមិននឹកស្មានថាឯងជាក្មេងប្រហឹងដល់ថ្នាក់នេះសោះហើយយើងក៏សូមសរសើរដែរដែលឯងហ៊ាននិយាយពាក្យនេះចំពោះមុខយើងតែឯងត្រូវដឹងថាទោះជាឪពុករបស់ឯងក៏មិនទាន់ប្រើពាក្យនេះជាមួយយើងផងចំជាក្មេងអត់ពូជមែនរៀមអូនជម្រាបគាត់ទៅពីរឿងយើងពីមុននឹងចិត្តរបស់អូននៅពេលនេះនិយាយទៅឯងមិនចាំបាច់សួរហើយយើងក៏មិនចាំបាច់ត្រូវការចម្លើយអ្វីពីរៀមដែរយើងជាអាណាព្យាបាលរបស់នាងអ្វីយើងអាចសម្រេចជំនួសនាងបានឯងមិនចាំបាច់សួរអ្វីច្រើនទេឯងធ្វើប៉ុណ្ណឹងវាជ្រុលណាស់ទៅហើយរៀមចូលទៅក្នុងទេចាប់ពីពេលនេះតទៅពូមិនអនុញ្ញាតឲ្យក្មួយទទួលភ្ញៀវរបៀបនេះតទៅទៀតទេលឺទេឯងជាកូនខ្មែរតែឯងភ្លេចអស់ហើយពីច្បាប់ទម្លាប់ការគួរសមនិងសុជីវធម៌ការពិតឯងមិនគួរនិយាយរឿងរៀបការជាមួយនឹងស្រីម្នាក់ដែលកំពុងស្ថិតនៅក្នុងចន្លោះពេលកាន់ទុក្ខបែបនេះទេហើយបើនិយាយពីទួលនីតិនគរបាលវិញក៏មិនគួរនិយាយចោលប្រកាន់គេផ្ដេសផ្ដាស់ដោយគ្មានភ័ស្តុតាងបែបនេះដែរសួនអើយសួនចាលោកប្រាស់ឯងនាំភ្ញៀវចាក់ចេញពីទីនេះទៅនេះយើងមិនទាន់ចាប់ទោសអូសដំណើរឯងដោយយល់ពីឪពុករបស់ឯងតែថ្ងៃក្រោយឯងត្រូវចាំថាផ្ទះនេះមិនទទួលភ្ញៀវរបៀបឯងនេះទៀតទេទៅមកអើយសេងអើយបាយសិនទៅវិញរឿងអីចាំគិតក្រោយមិនបានទេឯងកុំគិតច្រើនពេកឯងឈប់គិតទៅបានទេយើងណាចាញ់ពីគេមួយជំហានហើយតែបើសិនជាខ្ញុំរកឃើញអក្រិតរបស់អកចាស់នោះខ្ញុំពិតជាមិនលើកលែងទោសឲ្យជាដាច់ខាតហើយក៏ខ្ញុំមិនបាច់គោរពគាត់ជាមាជាម៉ោញអីទៀតដែរវាគេកញ្ជ្រោងកញ្ចាស់បើឯងចង់ចាប់ផោះតាមវាបានមិនមែនតែស្រួលទេវើយតែគ្នាអាណិតតែនាងរៀមម្នាក់ទេដោយសារតែរៀមម្នាក់នឹងហើយបានជាធ្វើឲ្យយើងនេះតោះជាមួយអកចាស់ម្នាក់នោះអញ្ចឹងឯងចង់រៀបការជាមួយរៀមមែនទេ
ទោះជាដឹងថានាងមិនស្រឡាញ់ខ្ញុំគឺស្រឡាញ់អ្នកផ្សេងទៀតក៏ដោយតែអ្វីដែលខ្ញុំធ្វើនៅពេលនេះគឺគ្រាន់តែដោះស្រាយឲ្យនាងចាកចេញពីកណ្ដាប់ដៃអកញ្ចាស់នោះតែម្នាក់ប៉ុណ្ណោះ តែបើតាមគ្នាមើលទៅណាកំឡោះវុទ្ធាក៏អន់ចិត្តអារឿងស្នេហាអីហ្នឹងមិនស្ទើរប្រហែលដែរវើយ ពួកគេសត្វតែជាមនុស្សល្អតែគ្នាឆ្ងល់ថាចុះហេតុអីបានជាអកញ្ចាស់ម្នាក់នោះវាបានកូនសិតតែជាល្អល្អ ណាហើយគិតអីក៏គិតវែងឆ្ងាយម្ល៉េះបាយសិនទៅណែមនុស្សអាក្រក់ណាវាគង់តែមានថ្ងៃណាមួយទទួលបាបកម្មដែលវាបានសាងម្ខាននោះទេទៅបាយសិនទៅតែគិតអីច្រើនពេកមកតែគិតអីច្រើនអារឿងស្នេហាហ្នឹង សួនអើយសួន ចាស់លោកប្រា យើងប្រាប់ឯងច្រើនដងហើយថាផ្ទះនេះមិនទទួលភ្ញៀវបែបម្សិលមិញទេមិនក៏ឯងនៅរឹងតែតឹងឯងចង់យ៉ាងម៉េច ខ្ញុំហាមហើយលោកប្រាខ្ញុំមិនឲ្យគាត់ចូលមកដែរតែអ្នកនាងរៀមគាត់បានឃើញភ្ញៀវហើយគាត់ជាអ្នកបើកទ្វារឲ្យភ្ញៀវចូលខ្ញុំធ្វើម៉េចនឹងហ៊ានជំទាស់នឹងគាត់ទៅលោកប្រា ចាប់ពីថ្ងៃនេះទៅមិនគិតថានាងខឹងឬយ៉ាងណានោះទេឯងមិនត្រូវបើកទ្វារជាដាច់ខាត ចាខ្ញុំយល់ហើយលោកប្រា បើនាងត្រូវការអីឯងប្រាប់យើង ចាស់លោកប្រា បានហើយចប់កិច្ចការឯងហើយ ចុះរៀមនឹងសុភា ចាស់លោកប្រាអ្នកនាងរៀមគាត់មិនតាន់ឃ្លានទេឯអ្នកនាងសុភីវិញមិនតាន់វិលត្រឡប់មកពីផ្ទះអ្នកប្រុសវុទ្ធាវិញផង មួយរយៈនេះសុភាឧស្សាហ៍បាត់ពីផ្ទះណាស់ឯងដឹងថាទៅណាទេ ចាស់ខ្ញុំឮថាអ្នកនាងសុភីគាត់ចូលចិត្តធ្វើអីញ៉ាំនៅឯផ្ទះអ្នកប្រុសវុទ្ធាព្រោះសប្បាយចិត្តជាងនៅទីនេះ យូរទៅយើងត្រូវអង្គុយបាយរបៀបនេះហើយហ៎គិតទៅកូនយើងបង្កើតរូបវាមកបានតែបង្កើតចិត្តវាឲ្យដូចចិត្តយើងពិតជាមិនងាយទាល់តែសោះអូពូហើយតា ពេលណាក៏បងវុទ្ធាសរសើរថាបងមិនធ្វើម្ហូបដែរតើថ្ងៃនេះខ្ញុំមិនសាក់ស្នាដៃបងនឹងណា អូតាមពិតបងមកថាគាត់ចេះតែសរសើរទៅទេបើសិនជាមិនឆ្ងាញ់នោះក៏មិនដឹងបានម្ហូបអីលើសពីនឹងដែរ បងកសលចាំមិនដាក់ខ្លួនធ្វើអីម្យ៉ាងទៀតថ្ងៃនេះខ្ញុំសូមរៀនពីរបៀបបុកទឹកត្រីពីបងហើយ តែនាងចង់ចេះមែនណាអញ្ចឹងក៏បានដែរដំបូងឡើយគឺយើងត្រូវបុកខ្ទឹមសឲ្យម៉ត់ហើយបើសិនជាចំនួនទេរីច្រើនគឺទៅតាមសាច់ក្តាមដែលយើងចង់ជ្រលក់បុកខ្ទឹមសឲ្យម៉ត់កាន់តែម៉ត់កាន់តែល្អ
តែម្ដាយខ្ញុំក៏និយាយប្រាប់ថាបើសិនជាបុកឲ្យបាន120អង្រែននោះចិត្តនឹងណាម្យ៉ាងទៀតនោះខ្ញុំលំបាកតែភាពតក្រមួយមុខទៅបានហើយបើសិនជាខ្ញុំថែមវិបត្តិស្នេហាមួយទៀតទៅខ្ញុំទ្រាំរួយទេមែនហើយឯងពូកែនិយាយណាចុះហេតុអីពេលដែលឯងមកនៅជាមួយបងដំបងហេតុអីក៏ឯងមិនដែលនិយាយអីសោះអញ្ចឹងថ្ងៃនេះមកពីខ្ញុំឃើញមុខលោកវត្ថាដូចជាក្រៀមក្រំពេកហើយណាមួយនៅនាងសុភាមកញ៉ាំបាយជាមួយយើងផងដូច្នេះហើយបានជាខ្ញុំខំប្រឹងនិយាយទៅក្រែងលោកនៅនាងថាមកពីទឹកត្រីរបស់ខ្ញុំមិនឆ្ងាញ់ក៏លេងមកញ៉ាំបាយនៅ
ភាជុំទៅណា ចោលថកកបអូន នេះបងយកកបោវិញបានហើយថាហើយចោលមិនអីទេហ៎ អត់អីទេបង នៅជប់សិនមើលកបោមើលមានបានអីទេហ៎ ខ្ញុំភ័យណាស់នេះ ហ៎អត់អីទេហ៎ អត់អីទេ មកមិនអីទេជប់ភ័យទៅកំភៃតោះបងគាត់ថាអីបង អូសុភាអូននៅឯណាហ្នឹង ចាខ្ញុំនៅមកដល់ចិត្តវាមានឯករាជ្យជាមួយបងស្រីណាបង មិនទៅដល់ម៉ោងដូរហើយបងនៅផ្សារថ្មីនេះរកអូនអត់ឃើញសោះ បងអាចមកមកចាំខ្ញុំប្រាប់ អូខេបន្តិចទៀតបងទៅដល់ហើយណា ចាបាយ បាយបាយគួយទៅសុភាហៅអីញ៉ាំទៅឲ្យវាបាត់ភ័យ ចាកុំតែបានបងសេងកុំអីអូនមិនដឹងយ៉ាងណាទេ វាជារឿងបន្តិចបន្តួចទេសុភាកុំគិតអីតែថ្ងៃក្រោយរបស់របរដែលថ្លៃកុំយកតាមខ្លួននាំតែអំពើទុកទេ ចាស់មែនហើយបងសេងមកផ្សារទិញអីដែរ បងមកគឺគ្រាន់តែទិញសម្លៀកបំពាក់សម្រាប់ថ្ងៃអាពាហ៍ពិពាហ៍មួយភ័ក្រតែប៉ុណ្ណោះហើយចុះសុភាមកតែម្នាក់ឯងទេមែនទេ ចាបងគាត់ថាគាត់ជូនមកតែគាត់រវល់មិនបាននាំគ្នាចូលផ្សារ តែថ្ងៃមុខថ្ងៃក្រោយណាកុំទៅណាមកណាម្នាក់ឯងអីវាមិនល្អនោះទេហើយចុះមិនបបួលរៀមមកជាមួយទេហ៎ អូនចេញពីកន្លែងហាត់ក៏មកផ្សារតែម្ដងទើបមិនបានបបួលគាត់មក បងក៏ដឹងដែរព្រោះថាទោះបីជាបបួលនាងមកក៏នាងមិនព្រមមកដែរសុភាមិនចាំបាច់លាក់បាំងរបស់នោះទេរឿងទៅនេះខ្ញុំដឹងអស់ហើយ មែនហើយតាំងពីថ្ងៃកាត់ហេតុនោះមកលោកប៉ាមិនអនុញ្ញាតឲ្យបងរៀមគាត់ចេញទៅណាមកណាទេចំណែកខ្លួនគាត់ក៏ហាក់ដូចជាមិនចង់ទៅណាទាំងអស់ដែរចាប់តាំងពីបានដំណឹងថាសង្សារគាត់នៅឯកោះស្លាប់ខ្ញុំមើលទៅគាត់ហាក់ដូចជានៅសល់តែសម្បកខ្លួនប៉ុណ្ណោះគូអាណិតគាត់ណាគិតទៅដល់សម័យនេះទៅហើយនៅមានអ្នកថែរក្សាភក្តីភាពដល់កម្រិតនេះប្រសិនបើខ្ញុំមិនឃើញផ្ទាល់នឹងភ្នែកខ្ញុំពិតជាមិនជឿទេចំពោះបងសេងថាយ៉ាងម៉េចដែរ ខ្ញុំជឿជាក់ថាគ្មានមន្ទិលទេព្រោះខ្ញុំធ្លាប់រស់នៅជាមួយពួកគេទាំងពីរបងសមុទ្រជាមនុស្សល្អណាស់ហើយគាត់ជាបរិសុទ្ធម្នាក់ក្លាហានអំណត់ខ្ញុំសូមសរសើរគាត់ដោយស្មោះតែទោះបីជាយ៉ាងណាក៏គេបានស្លាប់បាត់ទៅហើយដែរ សេង បាននិយាយទៅគាត់ថា ចាំមិនហើយចុះចេះគ្នាពីរឿងអីហ្នឹង បងដឹងទេមិញនឹងចោលឆាក់កាបូបអូនក្នុងផ្សារកុំតែបានបងសេងកុំអីអីវ៉ាន់អូនក្នុងកាបូបនឹងខ្ទេចអស់ទៅហើយ បងសូមអរគុណសេងច្រើនហើយសំណាងហើយដែលបានជួបគ្នា បងសូមជិះផ្សារទឹកសិនទៅ ល្ងាចនេះត្រូវជាខួបកំណើតរបស់ប៉ាបងចង់អញ្ជើញសេងឲ្យទៅចូលរួមដែរ អរគុណហើយបងតែល្ងាចនេះខ្ញុំមានចរវល់ទៅញ៉ាំការមិត្តភ័ក្តិចិត្តស្និទ្ធផងចាំឆ្នាំក្រោយចុះបង បងយល់ចិត្តសេងហើយតែយើងនៅតែជាបងប្អូននឹងគ្នារហូតមែនទេ បាទយើងទាំងពីរនៅតែជាបងប្អូននឹងគ្នារហូត តែថ្ងៃក្រោយចាំជួបគ្នាណា
ដូច្នេះក្មួយមិនចាំបាច់អីរៀបចំខ្លួនឲ្យបានស្អាតនោះឡើយការកាន់ទុកចំពោះអ្នកមានគុណឬចំពោះអ្នកដែលយើងស្រឡាញ់វាស្ថិតនៅលើចិត្តរបស់យើងវាមិនសំខាន់នៅលើសម្ពត់អាវឬរូបភាពខាងក្រៅនោះទេតែចំពោះក្មួយពេលនេះគិតថាក្មួយត្រូវរក្សារបៀបនេះបន្តទៀតព្រោះនេះវាគឺជាចិត្តរបស់ក្មួយពីមុនក្មួយធ្វើអ្វីៗគឺដើម្បីម្ដាយក្មួយពេលនេះក្មួយធ្វើអ្វីៗទៅតាមចិត្តក្មួយចង់ហើយក្មួយគិតថាវាមិនប៉ះពាល់ដល់អ្នកណាឡើយក្មួយមិនគិតថាធ្វើដើម្បីថ្ងៃខួបកំណើតទេហ៎มันសំខាន់ទេលោកពូព្រោះលោកពូមានអ្នកដទៃដែលសំខាន់ចំពោះលោកពូពេលនេះលោកពូគួរតែស្ដាប់សំណុំពររបស់ក្មួយវិញល្អជាងលោកពូក្មួយយល់ថាល្មមដល់ពេលឲ្យក្មួយចេញទៅប្រកបមុខរបរអ្វីដើម្បីចិញ្ចឹមជីវិតមានមនុស្សច្រើនណាស់ដែលគេចង់រស់នៅយ៉ាងសុខស្រួលដូចក្មួយមានផ្ទះល្អល្អនៅមានម្ហូបអាហារញ៉ាំបរិបូរណ៍តើក្មួយនៅខ្វះអីទៀតតើក្មួយចេះអីខ្លះដើម្បីរកស៊ីចិញ្ចឹមជីវិតដោយខ្លួនឯងនោះតែក្មួយយល់ថាក្មួយរស់ស្រួលលើកម្លាំងរបស់លោកពូក្មួយមិនចង់ឲ្យលោកពូលំបាកដោយសារក្មួយទេ